បសួរពុកម៉ែបងប្អូនមិត្តភ័ក្តិនៅក្នុងបណ្ដាញ social media បាទព្រឹកនេះទៅទទួលភរិយាចេញពីធ្វើការថ្ងៃនេះអឺគាត់ធ្វើការ overtime ហើយនេះជាការបើកបរតាមដងផ្លូវរៀងលឿនបន្តិចដោយសារខ្ញុំដាក់ឲ្យរៀងដើរលឿនដោយសារថតនាទីវែងចេញពីផ្ទះមកថតហើយឥឡូវបានអឺដល់ stop មួយកន្លែងហើយ stop នឹងហើយយើងចេញបត់ឆ្វេងមករោងចក្របាននៅឆ្ងាយដែរបាទចម្ងាយហ្នឹងប្រហែលជាមួយគិតម៉ាយខ្ញុំអត់ច្បាស់ដែរឆ្ងាយគួរសមជិះប្រហែលជាច្រើននាទីបាទរំតែមកដល់គឺបើសិនជាជាប់ traffic stop ស្នាគឺខាតនាទីច្រើនណាស់តែបើអត់អីទេឆ្លងពីមួយកន្លែងអឺពីពីមួយកន្លែងទៅមួយកន្លែងផ្លូវខៀវច្រើនជាងបានលឿនបានលឿនខាត់ពេលទេហើយនេះជាអង្គផ្លូវព្រមទាំងទេសភាពផ្សេងផ្សេងៗមានព្រៃឈើមានឡានមានទេសភាពរោងចក្រអីផ្សេងផ្សេងៗបាទចែកជូនពុកម៉ែបងប្អូនទស្សនាដោយក្តីរីកបាទពុំមានអ្វីក្រៅពីវីដេអូនឹងទេបាទមានតែការថតវីដេអូញ៉ាំជូនបងប្អូនពុកម៉ែទស្សនាតាមថ្ងៃនេះឥឡូវបានមកដល់ខំស្ពានឆ្លងក្រោមស្ពានហើយនៅមួយដំណាក់កាលទៀតបានដល់រោងចក្របាទនៅវែងទៀតបាទមើលនេះយើងបានបើលឿននៅស្រុកខ្មែរ90ទៅមើលបើមើលនេះអឺ60 speed 60 55 60ចិត្តដល់ផ្លូវបត់ឆ្នាំហើយដល់ពេលបត់ឆ្នាំអឺមកចាក់មកចិត្តដល់ហើយ បត់ចូលរោងចក្រល្មមបាទនេះជារោងចក្ររបស់យើងខ្ញុំអរគុណជម្រាបលាបាទ។